គ្រៀបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់កម្មវិធីធម្មតាសង្គម YouTube ទាំងអស់គ្នាអ្នកនាងមេអូកែវពេជ្រចិន្តាបានបង្ហាញអារម្មណ៍សោកសៅខ្លាំងក្រោយមិនបានទៅជ្រៀងក្នុងឱកាសវិធីបុណជ្រុលឆ្នាំខ្មែរខាងមុខនេះដោយសារតែកដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងនេះសូមប្រិយមិត្តជួយ Subscribe និង Like ដូចដែលប្រិយមិត្តបានជឿរហ័យអំពីរឿងរ៉ាវតារាចម្រៀងជើងចាស់អ្នកនាងមេអូកែវពេជ្រចិន្តា ដែលទទួលបានការគាំទ្រយ៉ាងខ្លាំងពីសํานាក់មហាជនជាច្រើនតាំងពីប្រឡូកចូលវិទ្យ័យសិល្បៈដំបងមកម្ល៉េះរហូតដល់បច្ចុប្បន្នក៏នៅតែទទួលបានប្រជាប្រជិយភាពខ្លាំងមិនធម្មតាឡើយចេះស្ដែងផងនោះគណៈដែលកម្មតែកៀកថ្ងៃជុំឆ្នាំខ្មែរខាងមុខនេះដែលរොបចាដែលរលឆ្នាំដែលនាងតែងតែបង្ហាញការសម្ដែងច្រៀងតាមកម្មវិធីប្រកុមនត្រីជាច្រើននោះ ត្រ াত ទៅឆ្នាំនេះអ្នកនាងមេងកែបុចិន្ទាបានបង្ហាញអារម្មណ៍សោកស្តាំខ្លាំងដែលមិនបាននៅជ្រៀងឡាយដោយសារតែតលេងសួរសុកទុកកូនប្រុសរបស់អ្នកនាងដែលកំពុងតែបន្តការសិក្សានៅឯក្រៅប្រទេសគឺប្រទេសបារាំងដោយក្នុងនោះអ្នកនាងមេងកែបុចិន្ទាបានរៀបរាប់យ៉ាងសោកស្តាំបែបនេះថាសង្គ្រាមឆ្នាំនេះនាងខ្ញុំមិនបានទៅជ្រៀង ជូនទេដោយសារនាងខ្ញុំត្រូវមកមើលកូនរៀនអែស្រុកបារាំងសូមអភ័យទោសនឹងសូមអរគុណដល់បੰដាលក្រុមហ៊ុនម្ចាស់កម្មវិធីនានាដែលផ្ដល់កិត្តិយសអញ្ជើញនាងខ្ញុំសារទាំងនេះគឺរំលឹក memory កបុច្ចិន្តាបានចាបងហក៏ដូចជាបង្ហាញនៅអារម្មណ៍សោកស្តាំរបស់ខ្លួនដោយខ្លួនតែងតែធ្លាប់បានបង្ហាញសមត្ថភាពនិងបំពេញអារម្មណ៍របស់ ទស្សនវិកជនបងប្អូនប្រជាពលរដ្ឋខ្មែរនៅរលការវិធីបនជាតិដូចជាចូលឆ្នាំខ្មែរប្រពៃណីជាតិរលដងគាត់តែងតែធ្វើការជ្រៀងបំពេរអារម្មណ៍តាមការប្រគំនន្ត្រីនានានៅក្នុងប្រទេសជាច្រើនតែពេលនេះដោយសារតែកត្តាបកិច្ចនិងធុរកិច្ចជាម្ដាយនៀនងបាននៅបំពេរអារម្មណ៍ទស្សនវិកជនឡាយដោយនៀនងបានទៅស៊ូសោកតោកនិងមើលកូនកំលោះរបស់នាង ដែលបន្តការសិក្សានៅឯប្រទេសបារាំងទើបធ្វើឲ្យអ្នកនាងបានខកខានក្នុងការចាចូលរួមកម្មវិធីប៉ុនជាតិនេះចាចូលឆ្នាំខ្មែរប្រពៃជាតិខាងមុខនេះផងដែរពិតជាសោកស្ដាយកម្ពុជាតារាចម្រៀងនិងតារាចម្រៀងជើងចាស់ដែលធ្លាប់តែបំពេញអារម្មណ៍របស់ទស្សនិកជនឲ្យពិរោះរំដំនិងញាំងកម្មវិធីឲ្យកាន់តែអធិកអធមនិងសប្បាយទៀតនោះត្រូវអវត្តមានក្នុងកម្មវិធីប៉ុនជាតិមួយហើយ នេះគឺដើម្បីតែក្តីសុខកូនគ្រោះខ្លួនជាម្ដាយត្រូវតែបំពេញធុរកិច្ចនិងភារកិច្ចនេះឲ្យបានច្បាស់លាស់ដើម្បីផ្ដល់កម្លាំងចិត្តដល់កូនរបស់ខ្លួនដែលកូនខ្លួនកំពុងតែបន្តការសិក្សានៅក្រៅប្រទេសផងដែរចាដូច្នេះតប program មួយនេះគឺមានតែប៉ុណ្្នឹង Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា